ចង់ខ្លះឡានណានេះគឺថាអូនេះម៉ែសតយួនស្អីទេយួនអីទេមើលមើលមិនសមដឹងទេបងប្អូនអត់ជឿពួកខ្ញុំអ្នកនេះមករើផ្ទាល់មានការរៀបចំគម្រោងបំផាក់ដៃគោលណាមើលកន្លែងបើថាខ្ញុំរៀបចំគម្រោងទុកមុនបំផាក់ដៃគោលទេមកធ្វើបាបខ្ញុំអ្ហ៎នេះមើលទៅនេះសូមអស់លោកអូអានេះនៅអាជីវរអស់ជួយមើលទេអាដៃគោលហ្នឹងវាធ្វើគ្រប់បែបយ៉ាងសម្រាប់គ្រួសារគេនេះដោយសារគ្រួសារគេជំនឿដោយប៉ុណ្្នឹងគេដាក់វានេះគ្នាហើយសូមដាក់ពុទ្ធសាសនាធ្វើទៅនឹងសួរថាយ៉ាងណាមួយជួយពីខែថ្ងៃនេះផងនេះមិនដឹងថាយកស្អីមកដាក់ទេយើងក៏អត់ដឹងដូចគ្នាប៉ុន្តែយើងមើលហើយទៅថានេះពុទ្ធបច្ចិត្រនេះឡពីស្គាល់ដូចគុណណាដឹកមិនវិញគេបានស្គាល់ទៅបងប្អូនញាតិញោមតាមពុទ្ធសាសនាមួយឆ្នាំជាងហ្នឹងណានេះអានេះគេហៅថាអូនត្រីនឹងធម្មបើតាមអាបាបនេះមិនបាច់ធ្វើអីសេពសន្តិវៈនេះវាធ្វើបាបប្រាជ័យទៅហើយឥឡូវនេះយើងពីគួរសងអស់គ្នាមើលកន្លែងចំណុចនេះផងណាមានណាទៀតហើយអានេះពលអូនគុណពិសេសដែរមិនមានក្នុងខ្លួនណាកន្លែងនេះហើយមានណាទៀតចាសំខាន់ម្យ៉ាងទៀតចាជមើខ្ញុំចង់និយាយស្ទាក់តិចតុបតួយមានប្រកបតាត្រៃទីមហាជនខ្លះគាត់គិតថាយើងរៀបគម្រោងទុកណាមូលបង្កាច់ដៃគោល្មមទេយ៉ាច្រឡំដៃគោមកមើលណាមើលមើលនេះមកមកចន់នេះចុយមកច្រើនមែននេះណាម្ដងទៀតឲ្យយំមកនេះឲ្យមកមើលនេះឲ្យមកមើលហើយតោះនេះសួរអង្គពូមហាជនសួរសុំផ្ដល់យាយជាយបល់ខ្ញុំក៏មិនសូវដឹងទេចឹងនិយាយថាភេទពុទ្ធចិត្តដែលមកធ្វើចរិតបែបហ្នឹងសួរថាដូចម៉េចវិញនៅជាអត់ដល់ប្រភេទអត់ចឹងនិយាយអញ្ចឹងណាមានយន់មានកថាឲ្យគ្រប់បែបយ៉ាងមកដើម្បីព្រោះអាគុំអាចសម្រាប់គួសារគេនឹងឲ្យគេដាក់ចិត្តទន់ចិត្តជាមួយនឹងមើលទៅតែថាបងប្អូនប្រកួតប្រកាច់អីមិនមែនទេនេះយកចាញ់មក